ចាជំរាបសួរពុកម៉ែបងប្អូនកន្លែងអ៊ីខនយើងមានមន់ស្រែសុទ្ធសុទ្ធ100%បបរមន់បងបងចង់ញ៉ាំបបរមន់ក៏អាចអញ្ជើញមកបានពុកម៉ែបងប្អូនដែលនៅឆ្ងាយឆ្ងាយដែលគាត់ចង់បានមន់ស្រែល្អល្អសាច់ធាត់ធាត់ឡើងខ្លាញ់ឡើងលើបលើបចឹងធាត់មួយមួយចឹងបងអាចកំងបានពីតូបអ៊ីខនលក់បបរមន់ស្រែមន់ស្រែស្អាតស្អាតណាបងណាពុកម៉ែបងប្អូនតម្រូវចង់បានធ្វើជាមានកម្មវិធីជប់លៀងពួកម៉ាមិត្តភ័ក្តិចង់យកមន់យកទៅដុតយកទៅឆាក្តៅឬមួយក៏បំពងធ្វើអ្វីផ្សេងផ្សេងក៏បងអាចកំងអ៊ីខនបានដែរមន់ថត់ថត់មន់ស្រែស្រស់ស្រស់ធំធំហើយល្អល្អពុកម៉ែបងប្អូនដែលគាត់ចង់ហូបបបរមន់ស្រែអាចអញ្ជើញមកតូបអ៊ីខនបបរមន់ស្រែបានតូបអ៊ីខនលក់បបរមន់ស្រែទល់មុខទល់មុខផ្ទះជីងស៊ូលក់ទូរស័ព្ទដៃចាសូមអរគុណ។